សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទសាក់ស្វាគមន៍មកកម្មវីដេអូថ្មីនៅក្នុងថ្ងៃនេះគឺយើងមកសម្រាយខ្សែគ្រឿង Venom Let There Be Carnage ឬក៏ Venom វគ្គ2កាលពីរឿង Venom វគ្គ1គឺយើងបានឃើញ Venom វាយជាមួយនឹង Riot ហើយនៅក្នុងវគ្គ1នេះគឺយើងបានឃើញគាត់នឹងគឺវាយជាមួយនឹងកូនខ្លួនឯងតែម្ដងគឺ Carnage ដែល Carnage នឹងគឺជា Symbiote ដែលក៏កើតឡើងមកដោយបន្តពូជចេញពី Venom នោះឯងសាច់រឿងមួយនេះគឺចាប់ផ្ដើមឡើងមកនៅក្នុងរដ្ឋ California ឆ្នាំ1996នៅក្នុងមណ្ឌលក្មេងកំព្រាមួយហើយយើងក៏បានណែនាំមកស្គាល់តួអង្គឈ្មោះថា Cletus Cassidy នៅក្មេងដែលគាត់នឹងគឺមានជំងឺរោគចិត្តហើយនឹងសង្សាររបស់គាត់ឈ្មោះថា Frances Barrison ហើយ Frances នឹងគឺមាន Super Power អាចស្រែកបញ្ចេញរលកសម្លេងដ៏ខ្លាំងអស្ចារ្យតែម្ដងហើយដោយសារតែនាងមាន Super Power អញ្ចឹងហើយក៏មានបញ្ហាសតិអារម្មណ៍មិនសូវល្អទៀតក្រុមប៉ូលីសក៏បានទៅចាប់នាងទៅទុកនៅក្នុងមន្ទីរឃុំឃាំងពិសេសមួយហៅថា Ravencroft អាកុក Ravencroft នឹងគឺស្រដៀងគ្នាជាមួយនឹងអាខាមសៃលឹមនៅក្នុងចក្រវាឡ DC អញ្ចឹងដែលវាគឺជាកន្លែងដាក់អ្នកទោសដែលសាហាវសាហាវនិងមានសមត្ថភាពពិសេសអីហ្នឹងហើយកាលពីនៅក្នុងរឿង The Amazing Spider-Man វគ្គ1ហើយនិងវគ្គ2យើងគឺបានឃើញមន្ទីរឃុំឃាំងនឹងម្ដងហើយដែលគេចាប់អ្នកទោសដូចជា Lizard ឬក៏ Electro អីទៅដាក់នៅទីនោះCletus Cassidy នឹងក៏បានសម្លឹងមើលទាំងកំហឹងនិងមានភាពជឿជាក់នៅពេលដែលឃើញពួកប៉ូលីសនឹងមកចាប់សង្ស័យខ្លួនចាក់ចេញពីគាត់បែបនេះហើយនៅក្នុងដំណើរទៅកាន់មន្ទីរឃុំឃាំងនោះ Frances Barrison នឹងក៏បានបញ្ចេញ Super Power របស់នាងចេញមកគឺស្រែកមួយទំហឹងតែម្ដងនឹងបានបញ្ចេញរលកសម្លេងយ៉ាងខ្លាំងដើម្បីព្យាយាមរត់គេចខ្លួនហើយការស្រែកមួយនោះក៏បានធ្វើឲ្យប៉ូលីសម្នាក់ឈ្មោះថា Patrick Mulligan ក៏បានរហែកក្រដាសទៅជៀកនឹងការជំងឺថ្លង់ស្ដាប់សម្លេងអីលែងឮតែម្ដងនៅក្នុងកំឡុងពេលនោះដែរ Patrick ក៏បានយកកំភ្លើងរបស់គាត់នឹងបាញ់ចំក្របភ្នែកម្ខាងរបស់ Frances ប៉ាងនាងធ្លាក់ទៅលើឡានភ្លាមៗហើយមុននឹងសន្លប់ Patrick ក៏គិតថាខ្លួននឹងគឺបានសម្លាប់ Frances បាត់ទៅហើយប៉ុន្តែការពិតទៅគឺនាងមិនទាន់បានស្លាប់នោះទេដោយគ្រាន់តែខ្វាក់ភ្នែកម្ខាងតែប៉ុណ្ណោះហើយនាងក៏ត្រូវបានគេចាប់យកទៅដាក់នៅក្នុងមន្ទីរឃុំឃាំង Ravencroft ផងដែរហើយក៏មានគុកពិសេសមួយដើម្បីបង្ក្រាបសម្លេងស្រែករបស់នាងទៀតផងកាត់មកដល់ពេលបច្ចុប្បន្នវិញម្ដង Cletus Cassidy សង្សាររបស់ Frances Barrison នឹងក៏បានក្លាយទៅជាឃាតកររោគចិត្តនិងបានសម្លាប់មនុស្សជាច្រើននាក់ហើយក្រោយពេលដែលប៉ូលីសចាប់ខ្លួនបាន Cletus គឺមិនព្រមនិយាយឆ្លើយសំណួរជាមួយនារាគេនោះទេលើកលែងតែតួអង្គឯករបស់យើង Eddie Brock តែប៉ុណ្ណោះ Patrick Mulligan ដែលជាប៉ូលីសដែលមានជំងឺថ្លង់នឹងក៏បានទៅពឹង Eddie ឲ្យទៅសួរចម្លើយ Cletus Cassidy ដើម្បីស្វែងរកឲ្យដឹងថាសាកសពជនរងគ្រោះជាច្រើនអ្នកដែល Cletus បានសម្លាប់នឹងតើ Cletus បានយកទៅលាក់ទុកនៅទីណាហើយយើងក៏បានឃើញ Venom ដែលនៅក្នុងខ្លួនរបស់ Eddie នឹងគឺបានបើកឆាកមកឆ្លោះគ្នាយកតែម្ដងដោយសារតែ Venom នឹងគឺគាត់ចង់ហឺហាចង់លោឆាយអីចឹងប៉ុន្តែ Eddie នឹងគឺនៅធ្វើចរិតកំសាកកាកកាសូម្បីតែ Annie ដែលជាមនុស្សដែលខ្លួនស្រឡាញ់នឹងគឺមិនហ៊ានទៅសុំត្រូវគ្នាវិញផងនៅពេលទៅសម្ភាសសួរចម្លើយជាមួយនឹង Cletus Cassidy Eddie និង Venom ក៏បានចាប់អារម្មណ៍មើលឃើញគំនូរជាច្រើនដូចជាភ្នំហើយនិងមណ្ឌលកុមារកំព្រាដែល Cletus បានគូរលើជញ្ជាំងហើយតាមរយៈគំនូរទាំងនោះ Venom ក៏បានអាចទាយដឹងពីកន្លែងដែល Cletus បានយកសាកសពជនរងគ្រោះជាច្រើនទៅទុកហើយដោយសារតែការស្វែងរកឃើញសាកសពទាំងនោះក៏បានធ្វើឲ្យអាជីពជាអ្នកកសាររបស់ Eddie Brock នឹងទទួលបានជោគជ័យកាលមួយកម្រិតទៀតចំណែកឯ Cletus Cassidy វិញក៏ត្រូវបានគេកាត់ទោសប្រហារជីវិតដោយសារតែអំពើឃាតកម្មយ៉ាងសាហាវឃោរឃៅដែលគាត់បានប្រព្រឹត្តហើយយើងក៏បានឃើញ Frances Barrison នៅក្នុងមន្ទីរឃុំឃាំង Ravencroft គឺមានភាពជឿជាក់ខ្លាំងមែនទែននៅពេលដែលឃើញព័ត៌មានដាក់ថាសង្សារខ្លួននឹងគឺត្រូវកាត់ទោសប្រហារជីវិតបែបនេះការមកកាន់ Eddie ហើយនិង Venom វិញមួយថ្ងៃគឺឆ្លោះគ្នាកាន់តែខ្លាំងទៅតែម្ដងដោយសារតែឥឡូវ Eddie គឺហាម Venom មិនឲ្យស៊ីមនុស្សនោះទេទោះជាមនុស្សល្អឬក៏មនុស្សអាក្រក់ក៏ដោយគឺគាត់ប្រាប់ឲ្យ Venom ទៅចាប់មាន់ស៊ីទៅរីឯ Venom វិញក៏ខឹងមួម៉ៅខ្លាំងមែនទែនរាល់ថ្ងៃគឺបោកចានបោកឆ្នាំងពេញតែនឹងរីឯពីដានផ្ទះរបស់ Eddie វិញគឺខ្ទេចខ្ទីអស់ទៅហើយនៅក្នុងល្ងាចមួយ Annie សង្សារចាស់របស់ Eddie Brock ក៏បានណាត់គាត់ទៅញ៉ាំអាហារជាមួយគ្នាក៏ដូចជាប្រាប់ដំណឹងល្អហើយដំណឹងល្អរបស់ Annie នឹងគឺស្ទើរតែប្រេះទ្រូងរបស់ Eddie ទៅហើយដោយសារតែនាងហើយនឹងសង្សារថ្មីរបស់នាង Dr. Louis នឹងគឺបានភ្ជាប់ពាក្យនឹងមានគម្រោងរៀបការជាមួយគ្នាឆាប់ៗនេះហើយរីឯ Eddie វិញក៏ខំប្រឹងញញឹមញញែមអបអរសាទរទាំងបង្ខំចិត្តចំពោះ Venom វិញក៏បានខំនិយាយរៀងលួងលោមបន្តិចរៀងឌឺដងបន្តិចថាភាពឈឺចាប់ផ្លូវកាយបាក់ដៃបាក់ជើងអីគឺ Symbiote របស់គាត់អាចព្យាបាលបានប៉ុន្តែភាពឈឺចាប់ផ្លូវចិត្តវិញគឺគាត់មិនអាចធ្វើអ្វីបាននោះទេ Venom ក៏ខំធ្វើម្ហូបផងអីផងដើម្បីលើកទឹកចិត្ត Eddie ប៉ុន្តែម្ហូបរបស់ Venom នឹងគឺស៊ីមិនកើតឡើយ
ត្រឡប់មកកាន់ Cletus Custody វិញដោយសារតែដឹងខ្លួនថាចិត្តត្រូវកាត់ទោសប្រហារជីវិតហើយគាត់ក៏បានសរសេរសម្បទផ្ញើទៅកាន់ Eddie Brock រៀបរាប់ពីជីវិតរបស់ខ្លួនតាំងពីក្មេងដល់ធំដែលគាត់នឹងគឺមានបញ្ហារឿងវិកលចរិតតាំងពីក្មេងមកម្ល៉េះហើយក៏ត្រូវទទួលអំពើហិង្សាយ៉ាងធ្ងន់ធ្ងរទៀតផងបានជាវិវត្តខ្លួនមកខ្លាចជាឃាតកររោគចិត្តដែលសម្លាប់មនុស្សបែបនេះហើយយើងក៏បានឃើញ Cletus ហើយនិង Frances ដែលរៀងអសូវគ្រប់ដូចគ្នានឹងគឺចាប់បានលងស្រឡាញ់គ្នាផងដែរនិយាយទៅពីអ្នកនឹងអាចថាស្តៀង Joker និង Harley Quinn អញ្ចឹងដែលជាគូស្នេហ៍បែកស្លុយនោះឯងអេឌីប្រូក៏បានធ្វើដំណើរទៅជួប Cletus Custody លើកចុងក្រោយមុននឹងគេយកគាត់ទៅកាត់ទោសប្រហារជីវិតហើយ Cletus ក៏បាននិយាយឌឺដងដាក់អេឌីថាជីវិតរបស់អេឌីនឹងក៏ចោលមួយសៀតមិនចាញ់គាត់ដែរដែលឪពុករបស់អេឌីប្រូនឹងក៏ជាអ្នកប្រាំអំពើហិង្សាដែរហើយម្ដាយរបស់គាត់នឹងគឺស្លាប់នៅពេលដែលសម្រាលអេឌីប្រូនោះឯងVenom នៅក្នុងខ្លួនរបស់ Eddie នឹងក៏បានឆេះដុំភ្លាមៗតែម្ដងនឹងស្ទុះទៅរវាយ Cletus Cassidy ហើយខណៈនោះដែរ Cletus ក៏បានខំដៃបឺតឈាម Eddie ចូលទៅក្នុងខ្លួនបន្ទាប់មក Cletus ក៏បាននិយាយថាគាត់ធ្លាប់ភ្លក់រសជាតិឈាមពីមុនហើយប៉ុន្តែឈាមរបស់ Eddie នេះគឺហាក់ដូចជាប្លែកខុសធម្មតាពលគឺការប្រទៅដោយសារតែ Cletus នឹងគឺបានបឺតចូលខ្លួននៅសារជាតិ Symbiote របស់ Venom ចូលទៅក្នុងខ្លួនរបស់គាត់ជាមួយគ្នានោះឯងនៅពេលត្រឡប់មកដល់ផ្ទះវិញអេឌីនិងវេណឹមក៏ចាប់បានឆ្លោះគ្នាកាន់តែខ្លាំងទៅខ្លាំងទៅអេឌីក៏បាននិយាយថាវេណឹមនឹងគឺចូលមកបំផ្លាញជីវិតរបស់គាត់មួយថ្ងៃអត់មានប្រយោជន៍អីគឺចង់តែដើរស៊ីមនុស្សរីឯវេណឹមវិញក៏បាននិយាយថាបើសិនជាគ្មានគាត់ទេជីវិតរបស់អេឌីនឹងគឺនៅតែដនដាបតោកយ៉ាក់គេមើលងាយគ្រប់គ្នានឹងរួចហើយវេណឹមនិងអេឌីក៏បានឆ្លោះគ្នាបោកចានបោកឆ្នាំងគប់បាយអីវ៉ាន់ពេញផ្ទះវេណឹមក៏បានចាប់បោកអេឌីរីឯអេឌីវិញក៏បានយកមួកសុវត្ថិភាពវាយវេណឹមឡើងបែកថ្មិញខ្ទេចហើយចុងក្រោយវេណឹមក៏បានមួម៉ៅខ្លាំងមែនទែននឹងបានចាក់ចេញពីខ្លួនរបស់អេឌីតែម្ដងទៅហើយក៏បានទៅចូលខ្លួនប្រជាពលរដ្ឋនៅតាមផ្លូវនឹងបានចែកផ្លូវគ្នាដើរជាមួយនឹងអេឌីប្រូកត្រឡប់មកកាន់ Cletus Custody វិញម្ដងគាត់ក៏ត្រូវបានដល់ពេលដែលគេយកទៅកាត់ទោសប្រហារជីវិតប៉ុន្តែខណៈនោះដែរ Symbiote នៅក្នុងខ្លួនរបស់ Cletus នឹងក៏បានចាប់ផ្ដើមវិវត្តបង្កកំណើតខ្លួនចេញមកនិងមានរូបរាងគួរឲ្យខ្លាចមែនទែនជះពណ៌ក្រហមយ៉ាងឆើតឆាយ Symbiote មួយនេះក៏បានណែនាំខ្លួនថាឈ្មោះ Carnage ដែល Carnage នឹងប្រែខ្មែរយើងទៅគឺមានន័យថាសម្លាប់រង្គាលហើយ Carnage ក៏បានធ្វើការហែកគុកដោះលែងអ្នកទោសនិងវាយសម្លាប់មនុស្សជាច្រើនអ្នកផងដែរយ៉ាងសាហាវព្រៃផ្សៃរួចហើយយើងក៏បានឃើញ Carnageប្រើក្បាច់ក្រវីខ្លួនឯងនឹងបានបញ្ចេញខ្យល់គួរចេញមកដូចជាកូនភ្ជុះមួយទៀតផងកាន់មកកាន់ Eddie Brock វិញគាត់ក៏បានទទួលដំណឹងពីការហែកគុករបស់ Cletus Cassidy ហើយលោកប៉ូលីស Patrick Mulligan ក៏បានមកសួរចម្លើយ Eddie ដែរថាដឹងអីពីការហែកគុកមួយនេះដែរឬអត់ក៏ព្រោះតែ Eddie នឹងគឺជាមនុស្សតែម្នាក់គាត់ដែលបានសម្ភាសជាមួយនឹង Cletus មុននឹងគេយកគាត់ទៅកាត់ទោសងាកមកកាន់ Venom វិញគាត់ក៏បានទៅដើរលេងផឹកស៊ីនិងបានទៅចូលក្នុងពិធីជប់លៀងនៅក្នុង Cosplay Party មួយហើយអ្នកនៅទីនោះគឺស្មានតែគាត់ជាមនុស្សធម្មតាពាក់ស្រោមខ្លួនតែប៉ុណ្ណោះដោយសារតែ Cosplay Party នឹងគឺគេនាំគ្នាតែងខ្លួនប្លែកៗហើយបន្ទាប់ពីដើរលេងមកសន្ទុះធំមក Venom ក៏បានទៅអង្គុយនឹក Eddie Brock ផងដែរត្រឡប់មកកាន់ Cletus Cassidy វិញម្ដងគាត់និង Carnage ក៏បាននិយាយត្រូវរើគ្នាដោយ Cletus នឹងគឺចង់ឲ្យ Carnage ជួយគាត់ស្វែងរកសង្សារចាស់គឺ Frances Barrison ហើយជាការដោះដូរវិញ Cletus គឺនឹងជួយ Carnage ទៅស្វែងរកសម្លាប់ Eddie Brock ហើយនិង Venom ហើយយើងក៏បានឃើញ Symbiote Carnage នេះគឺចេះហែកកុំព្យូទ័រទៀតផងហើយគាត់ក៏បានរកឃើញពីទីតាំងឃុំខ្លួនរបស់ Frances Barrison ដែលត្រូវបានគេយកទៅដាក់នៅក្នុងមន្ទីរឃុំឃាំង Ravencroft នោះឯងបន្ទាប់មក Cletus និង Carnage ក៏បានទៅវាយចូលក្នុង Ravencroft ជួយសង្គ្រោះ Frances ហើយដោយសារតែ Frances នឹងរៀងបែកស្លុយដោយ Cletus Custody ដែរនៅពេលដែលនាងឃើញ Carnage គឺមិនត្រឹមតែមិនខ្លាចនោះទេតែបែរជាគិតថា Carnage នឹងគឺស្រស់ស្អាតទៀតផងបន្ទាប់មកគូស្នេហ៍បែកស្លុយទាំងពីរនាក់គឺ Cletus និង Frances នឹងក៏បានជិះឡានដើរវាយគ្នាកោកក្លុកពីពេញទីក្រុងតែម្ដងរួចគាត់ក៏បានធ្វើដំណើរទៅកំទេចមណ្ឌលកុមារកំព្រាចាស់ដែលអ្នកទាំងពីរធ្លាប់រស់នៅនៅពេលដែលក្រុមប៉ូលីសធ្វើដំណើរមកដល់ជិះអេរីកុបទ័រមកបាញ់បង្ក្រាបអ្នកទាំងពីរ Frances ក៏បានបញ្ជាស៊ុបភើផាវើរបស់នាងចេញមកគឺបានស្រែកបញ្ជារលកសម្លេងកំទេចអេរីកុបទ័ររបស់ប៉ូលីសប៉ុន្តែដោយសារតែ Carnage គឺជា Symbiote គឺគាត់មានចំណុចខ្សោយចាញ់សម្លេងខ្លាំងដូចជា Symbiote ដទៃទៀតអញ្ចឹងគឺគាត់ក៏បានប្រតិកម្មខ្លាំងមែនទែននៅពេលដែលទទួលរលកសម្លេងយ៉ាងខ្លាំងរបស់ Frances រួចហើយ Carnage ក៏បាននិយាយគំរាមថាបើហ៊ានស្រែកអញ្ចឹងទៀតគឺគាត់នឹងខំស៊ីក្បាលរបស់នាងហើយងាកមកកាន់ Venom វិញក្រោយពេលពីដើរលេងផឹកស៊ីហើយដោយសារតែរាងកាយមនុស្សថ្មីដែល Venom ចូលខ្លួននោះគឺមិនមានសារពាង្គកាយស័ក្តិសមជាមួយនឹងគាត់ក៏ Venom ក៏បានដើរទៅដួលនៅក្នុងហាងលក់ចាប់ហួយរបស់ Mrs. Chen
ត្រឡប់មកកាន់ Eddie Bravo វិញគាត់ក៏ត្រូវបានលោកប៉ូលីស Patrick Mulligan នឹងចាប់ខ្លួនមកសួរចម្លើយដោយសារតែសង្ស័យថា Eddie នឹងគឺមានទាក់ទងអីជាមួយនឹងការកេចខ្លួនរបស់ Cletus Cassidy Eddie Bravo ក៏បានតែទូរស័ព្ទហៅសង្សារចាស់របស់ខ្លួន Annie មកជួយធ្វើជាមេធាវីហើយនៅពេលដែល Annie ធ្វើដំណើរមកដល់ Eddie ក៏បានប្រាប់ថា Venom នឹងគាត់ឥឡូវគឺចែកផ្លូវគ្នាដែរហើយហើយក៏បានពឹង Annie ឲ្យទៅជួយស្វែងរក Venom ក៏ព្រោះថាមានតែ Venom ទេដែលអាចបង្ក្រាបតទល់ជាមួយនឹង Cletus Cassidy បានAnnie ក៏បានទៅស្វែងរក Venom នៅហាងរបស់ E លក់ចាប់ហួយគឺដោយសារតែដឹងថា Venom នឹងគឺចូលចិត្តស៊ីសុកកាឡានៅទីនេះរួចហើយនាងក៏បានរកឃើញថា Venom នឹងគឺបានចូលទៅក្នុងខ្លួនរបស់ E លក់ចាប់ហួយនឹងទៅហើយនឹងរឹងរូសមិនព្រមទៅជួយ Eddie នោះទេក៏ព្រោះតែនៅតែខឹងមួម៉ៅនៅឡើយរឿងដែល Eddie នឹងថាគាត់ចង្រៃអត់ប្រយោជន៍បន្តែបន្ទាប់មក Annie ក៏បានខំនិយាយលួងលោម Venom ដោយនិយាយថា Venom នឹងគឺគួរឲ្យស្រឡាញ់ក្លាហានចិត្តល្អអីចឹងទៅហើយ Venom នឹងក៏បានទន់ចិត្តនិងយល់ព្រមទៅជួយ EddieVenom ក៏បានចូលទៅក្នុងខ្លួនរបស់ Annie និងបានធ្វើដំណើរទៅហែកយក Eddie ចេញពីប៉ុស្តិ៍ប៉ូលីសតែម្ដងហើយដំបូងឡើយនឹងគឺ Venom មិនព្រមចូលទៅក្នុងខ្លួនរបស់ Eddie Brock វិញនោះទេគឺទាល់តែ Eddie នឹងគឺអង្វរសុំទោសគាត់អីចឹងបន្ទាប់មក Venom ក៏បានយល់ព្រមចូលទៅក្នុងខ្លួនរបស់ Eddie វិញត្រឡប់មកកាន់គូស្នេហ៍ Backsloy Cletus Cassidy និង Frances វិញម្ដងពួកគេទាំងពីរនាក់ក៏មានគម្រោងរៀបការជាមួយគ្នាហើយក៏បានធ្វើដំណើរទៅចាប់ចម្រិត Annie ហើយនិងលោកប៉ូលីស Patrick Mulligan ឲ្យទៅធ្វើជាភ្ញៀវមង្គលការរបស់ពួកគេសង្សារថ្មីរបស់ Annie គឺ Dr. Louis ក៏បានតែប្រាប់ Eddie Brock ថា Annie នឹងគឺត្រូវបានគេចាប់ខ្លួនទៅហើយហើយ Eddie ក៏បានប្រញាប់ទៅស្វែងរក Cletus Cassidy និង Frances នៅក្នុងព្រះវិហារមួយហើយពេលទៅដល់ក៏បានឃើញអ្នកទាំងពីរនឹងគឺកំពុងតែចាប់ចម្រិតអាចារ្យម្នាក់មករៀបការឲ្យពួកគេនៅពេលនោះណែចំពោះខានេកវិញនៅពេលដែលឃើញ Venom ភ្លាមគាត់ក៏បានបញ្ចេញខ្លួនមកតែម្ដងដើម្បីរកសម្លាប់ Venom ដែលអាចថាត្រូវជាឪពុកបង្កកំណត់ឲ្យខានេកនោះឯងចំណែកឯ Venom វិញនៅពេលដែលឃើញខានេកភ្លាមក៏ភ័យញាក់សាច់តែម្ដងក៏ព្រោះតែគាត់ដឹងថាសៀមប្រអូតមួយនេះគឺខ្លាំងជាងគាត់នៅពេលដែលឃើញ Venom ខ្លាចមិនព្រមចេញមកវាយគ្នាបែបនេះ Eddie ក៏បានសន្យាថានៅពេលលើកក្រោយគឺនឹងប្រឡែងឲ្យ Venom អាចស៊ីមនុស្សបានមួយសរីហើយនៅពេលដែលដឹងថាអាចស៊ីមនុស្សបានបែបនេះទើប Venom នឹងក៏បានប្រោបបញ្ចេញខ្លួនមកវាយគ្នានៅពេលនោះដែរ Frances ក៏បានស្រែកបញ្ចេញសម្លេងយ៉ាងខ្លាំងចេញមកដាក់ Venom ប៉ុន្តែវានឹងក៏បានចេះអត់ទល់ដល់ Carnage ដែរហើយ Carnage ក៏បានដាក់នាងមួយដៃសន្លប់ឈឹងតែម្ដងហើយបន្ទាប់មក Symbiote ទាំងពីរគឺ Carnage និង Venom ក៏បានធ្វើការបើកឆាកវាយគ្នាស៊ីសាច់ហត់ឈាមតែម្ដងCarnage ក៏បានទះ Venom ពីបេះដៃ Venom ក៏បានលោតទៅពុះកែងប៉ុន្តែក៏ត្រូវ Counter ដោយក្បាច់បាញ់ព្រួញរបស់ Carnageចំពោះ Frances Barrison ក៏បានងើបទៅស្វែងរកប៉ូលីស Patrick Mulligan ដើម្បីចង់ទៅសងសឹករឿងបាញ់គ្រាប់ភ្នែករបស់នាងកាលពីក្មេងហើយនាងក៏បានញៀចភ្នែកម្ខាងរបស់ Mulligan នឹងបានចងគាត់នឹងច្រវាក់ទំនងជាសម្លាប់គាត់បាត់ទៅងាកមកកាន់ Venom កំពុងតែវាយគ្នាជាមួយនឹង Carnage វិញ Dr. Louis ក៏បានជួយយកប្រេងសាំងមកដុតចាក់លើ Carnage ក៏ព្រោះតែភ្លើងនឹងក៏ជាចំណុចខ្សោយរបស់ពពួក Symbiote ដែរប៉ុន្តែវាគឺអាចបង្ក្រាប Carnage បានតែមួយផ្លែតែប៉ុណ្ណោះក៏ព្រោះតែ Carnage នេះគឺខ្លាំងយកតែមែនទែននឹងបានវាយគ្នាយកឈ្នះទៅលើ Venomរួចហើយ Cletus Cassidy ក៏បានញញួរមកដំពងរបស់ Eddie Brock ទៀតផងហើយ Eddie Brock ក៏មានភាពឈឺអួលខ្លាំងមែនទែនទោះជាគាត់អាចព្យាបាលដោយសារតែមាន Symbiote នៅក្នុងខ្លួនក៏ដោយបន្ទាប់មក Cletus និង Carnage ក៏បានទៅចាប់ Annie មានគម្រោងចង់សម្លាប់នាងនៅនឹងមុខរបស់ Eddie និង Venom រួចគាត់ក៏បានចាប់នាងយកទៅដំបូលព្រះវិហារហើយដោយសារតែឃើញ Annie ស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់បែបនេះ Eddie និង Venom ក៏បានខំប្រឹងងើបនិងបានលោតទៅជួយ Annie បានសម្រេចមុននឹង Carnage សម្លាប់នាងហើយពេលនោះដែរ Carnage ក៏បានប្រើដៃមុតស្រួចរបស់គាត់នឹងគឺចាក់យកតែម្ដងទៅលើ Venomនៅពេលដែលឃើញ Frances Barrison Venom ក៏បានទះនាងមួយដៃប៉ោងពីលើដំបូលវិហារដើម្បីឲ្យនាងនឹងគឺមានកំហឹងបញ្ចេញ Super Power ចេញមកហើយមុននឹងធ្លាក់ត្រល់ដី Frances ឬក៏រហ័សនាមរបស់នាងហៅថា Streak គឺបានស្រែកមួយទំហឹងបញ្ចេញរលកសម្លេងយ៉ាងខ្លាំងកំទេចដំបូលវិហារក៏ដូចជាប៉ោង Symbiote Venom និង Carnage ចេញពីក្នុងខ្លួនរបស់ Eddie និង Cletus ផងដែរហើយនៅទីនោះដែរជួងព្រះវិហារក៏បានធ្លាក់ពីលើដំបូលចំ Frances ធ្វើឲ្យនាងស្លាប់បាត់បង់ជីវិតទៅរីឯ Eddie Brock វិញមុននឹងគាត់ធ្លាក់ទៅដល់ដី Venom ក៏បានចូលក្នុងខ្លួនគាត់វិញទាន់ដូច្នេះ Eddie គឺមិនមានប៉ះពាល់ដល់ជីវិតនោះទេចំណែកឯ Carnage វិញក៏បានព្យាយាមចូលទៅក្នុងខ្លួនរបស់ Cletus Cassidy វិញប៉ុន្តែនៅពេលនោះគាត់ក៏បានត្រូវ Venom ចាប់ខ្លួនបានដឹងបានស៊ីលេបចូលពោះរបស់គាត់បាត់ទៅមុននឹងដាច់ដង្ហើមស្លាប់Cletus ក៏បានប្រាប់ថាគាត់មានបំណងសុំ Eddie នឹងធ្វើពួកម៉ាក់នឹងគ្នាតែពេលនោះដែរ Venom ក៏បានខំស៊ីក្បាលរបស់ Cletus Cassidy ដាច់បាត់
ក្រោយពីភាពវឹកវរបានបញ្ចប់យើងក៏បានឃើញអាប៉ូលីសឈ្មោះថា Patrick Mulligan នឹងគឺមិនទាន់បានស្លាប់នោះទេហើយក៏បានបង្ហាញថាគាត់ក៏មានឆ្លងស៊ីមីអូតចូលក្នុងខ្លួនរបស់គាត់ដែរដែលនៅក្នុងរឿងខាងមុខគឺយើងនឹងប្រហែលជាបានឃើញគាត់នឹងក្លាយទៅជាតួអង្គម្នាក់ឈ្មោះថា Toxin ដែលជាស៊ីមីអូតកូនបន្តកំណើតមកពីខាណេកនោះឯងការមកកាន់ឈុត post credit scene នៃរឿងនេះវិញម្ដង Eddie Brock និង Venom គឺកំពុងតែភៀសខ្លួនពីការតាមរបស់ប៉ូលីសហើយខណៈដែលគាត់កំពុងតែដេកមើលទូរទស្សន៍ហ្នឹង Venom ក៏បាននិយាយប្រាប់ Eddie ដែរថាពពួក Symbiote រួមទាំងគាត់ដែរនោះគឺមានការយល់ដឹងច្រើនមែនទែនពីវត្តមាននៃពហុចក្រវាឡដ៏ច្រើនណាស់ផ្សេងទៀតស្រាប់តែរំពេចនោះដែរក៏មានវត្តមានពលលឺចម្លែកម្យ៉ាងជះនៅខាងក្រៅរួចហើយបរិស្ថានជុំវិញខ្លួនរបស់ Eddie និង Venom ក៏បានផ្លាស់ប្ដូរទៅជាបន្ទប់នៅសន្តាគារមួយហើយឯទូរទស្សន៍នៅក្នុងបន្ទប់នោះពួកគេក៏បានឃើញកំពូលអ្នកកាសែត J. Jonas Jameson គឺកំពុងតែនិយាយព័ត៌មានប្រកាសពីអត្តសញ្ញាណពិតប្រាកដរបស់ Spider-Man ថាជា Peter Parker ហើយនឹងអ្នកទាំងអស់គ្នារឿង Venom វគ្គ2នេះគឺចប់ត្រឹមនឹងនេះឯងហើយ post credit scene នេះគឺកប់យកតែមែនតែម្ដងដែលវាប្រកាសណាស់គឺជាព្រឹត្តិការណ៍ឆ្លងចក្រវាលនោះឯងដែលមានព្រឹត្តិការណ៍ចម្លែកម្យ៉ាងបានកើតឡើងធ្វើឲ្យ Venom និង Eddie Brock គឺបានឆ្លងចូលទៅក្នុងចក្រវាល MCU ឬក៏ Marvel Cinematic Universe របស់យើងនោះឯងយន្តកាលនេះយើងប្រហែលជាគិតថាគាត់ឆ្លងដោយសារតែ Doctor Strange សូត្រមន្តអាគមខុសដោយដែលយើងបានឃើញនៅក្នុង trailer ឬ Spider-Man No Way Home នោះឯងប៉ុន្តែមើលទៅកំឡុងកាលហាក់ដូចជាខុសគ្នាឆ្ងាយព្រោះថានៅក្នុងទូរទស្សន៍គឺជា Jonas Jameson កំពុងតែប្រកាសថា Spider-Man គឺជា Peter Parker ដែលមើលទៅគឺជាកំឡុងកាលភ្លាមភ្លាមនៅចុងបញ្ចប់ Spider-Man Far From Home តែម្ដងរីឯពេលវេលាដែល Doctor Strange សូត្រមន្តអាគមខុសនឹងហាក់ដូចជារៀងលក្ខណៈថារៀងយូរបន្ទាប់ពី Far From Home អញ្ចឹងណាហើយ Venom និង Eddie នឹងមើលទៅគឺឆ្លងចូលភ្លាមភ្លាមអញ្ចឹងខ្ញុំគិតថាប្រហែលជាព្រឹត្តិការណ៍ឆ្លងចក្រវាលនេះគឺអត់តាក់ទងគ្នាជាមួយនឹងការសូត្រមន្តអាគមខុសរបស់ Doctor Strange នោះទេហើយចំពោះរឿងនៃរឿង Venom Let the Carnage វគ្គ2នេះគឺខ្ញុំឲ្យ7ឬ10ខ្ញុំគិតថាខ្ញុំចូលចិត្តវគ្គ2នេះជាងវគ្គ1ហើយអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរឿងមួយនេះកុំភ្លេច comment នៅខាងក្រោមផងហើយកុំភ្លេច comment ពីចំណាប់អារម្មណ៍ចំពោះ post credit scene នៃរឿងមួយនេះផងអរគុណខ្លាំងតែសម្រាប់ការទស្សនាវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយទៀត May the force be with you bye